កុំឲ្យចាញ់បោកធម្មកថាមួយចំនួនណាខ្ញុំកណាអាត្មាភាពធ្លាប់លើកលោកគ្រូធម្មាចារ្យឬក៏តាបោះណាទេសំដែងហ្នឹងគេថាគេសំដែងធម៌ហ្នឹងក្នុងនាមគេជាព្រះសិអាមេត្រីណាគេបានត្រាស់ដឹងជាព្រះសិអាមេត្រីរយៈពេលតែ7ថ្ងៃទេតំណាងឲ្យព្រះសិអាមេត្រីត្រាស់ដឹងហ្នឹងអាត្មាបានមកពីខាងប្រទេសបារាំងគេមានទាំង CD ថតដាក់ប្រហែលថាភ្លើងហ្វាណាពីក្រោយទៅហោះលើពពកទៅពេនភ្នែនបិទភ្នែកឲ្យសំដែងធរអាតាមអា CD ហ្នឹងណាហើយញាតិញោមនៅប្រទេសបារាំងនៅប្រទេសអង់គ្លេសនៅប្រទេសអាមេរិកជាប្រភពវិទ្យាសាស្ត្រជីអាប៉ូឡូជីអាប៉ូឡូទៅមើលព្រះច័ន្ទអីយ៉ាងម៉េចយ៉ាងណាហ្នឹងប៉ណ្ណឹងហើយនៅតែជឿអារឿងអញ្ចឹងណាតាមពិតទៅតាហ្នឹងគេថតឲ្យគេបញ្ចូលនៅក្នុងកុំព្យូទ័រចង់ឲ្យមនុស្សហោះហើយយ៉ាងម៉េចក៏បានដែរហើយយើងឃើញតាបោះនឹងអង្គុយលើពពកថាអូពិតជាប្រពុតមែនជាតិនេះខ្ញុំបានជួបជាមួយប្រពុតហើយជីវិតខ្ញុំបានជួបជាមួយនឹងប្រពុតហើយឥឡូវលោកត្រាស់ដឹងតែ7ថ្ងៃទេណែញាតិញោមជឿអត់ណែបើគេសំដែងធរអញ្ចឹងញាតិញោមមួយចំនួននោះពេញចិត្តណាស់ដូចជាញោមមួយនៅប្រទេសបារាំងអញ្ចឹងខលមកសួរសពបែបយ៉ាងទៅឲ្យអាត្មានឹងទៅតាកតងទៅដើម្បីធ្វើម៉េចឲ្យបានទៅគោរពប្រពុតនឹងគេអាត្មាគិតថាញោមឲ្យអាត្មាដូចអត់ទានជួបប្រពុតទេពីព្រោះអាត្មាអត់មាននិស្ស័យប្រពុតបែបកុំព្យូទ័រប្រឡាយយេព្រោះកុំព្យូទ័រញាតិញោមសម័យឥឡូវហ្នឹងញាតិញោមអង្គុយអញ្ចឹងគេអាចថតឲ្យញាតិញោមចេះហោះនៅលើប្រពុតក៏បានដែរគេច្នៃញាតិញោមដែលមើលរឿងចិនណាញាតិញោមរឿងចិនកាប់ដាវអាហ្នឹងគឺថាហោះហើមនុស្សណាទៅចេះហោះអញ្ចឹងថាកុំព្យូទ័រទេហើយយ៉ាងណាតាបោះហ្នឹងក៏កុំព្យូទ័រជួយដែរហើយញាតិញោមអត់ដឹងថាអូយមើលចោះភ្លើងព្រាកព្រាកព្រាកពីក្រោយអញ្ចឹងជឿថាប្រពុតត្រាស់ដឹងដែរណាហើយមានអីទៀតញាតិញោមឲ្យលុយមកភ្យុះមកបូជាទៅឯណេះសាងអាគាររាប់សិបខ្នងហ្នឹងអាហ្នឹងអញ្ចឹងញាតិញោមអាហ្នឹងឲ្យតែហៅថាសទ្ធាខុសណាជឿថាតាមពិតទៅកិច្ចឆោពុទ្ធានុមបាទោហ្នឹងមានន័យថាការត្រាស់ដឹងជាប្រពុតក្រណាស់ញាតិញោមមិនមែនកាត់នឹងប្រពុតមិនទាន់នឹងអស់ហើយអស់អាយុកំណត់សាសនាព្រះអង្គឲ្យមានប្រពុតមកត្រាស់ទៀតអានឹងញាតិញោមគួរតែយល់ដឹងគួរតែពិចារណាឡើងវិញកន្លែងនេះពីព្រោះប្រពុតសំដែងថាក្រត្រាស់ដឹងជាប្រពុតណាស់ហើយត្រាស់ដឹងមកអង្គមកអង្គអស់រាប់សែនឆ្នាំរាប់សែនអសង្ខ័យទៅរួមនឹងបានត្រាស់ហើយប្រពុតបរិនិព្វានបាន2552ឆ្នាំកន្លងទៅនឹងថ្មីថ្មីនឹងនៅស្គាល់ព្រះអង្គនៅស្គាល់ព្រះនាមមើលទាំងឃើញកលែងដែលព្រះអង្គប្រសូតកលែងព្រះអង្គត្រាស់ដឹងកលែងព្រះអង្គទ្រង់សម្ដែងធម្មចក្រកលែងព្រះអង្គបរិនិព្វាននៅឡើយរហូតដល់ឥឡូវហើយមានប្រពុតឯណាមកត្រាស់ដឹង7ថ្ងៃហើយទៀតហើយព្រះសិអាមេត្រីនោះមិនមែនមកត្រាស់ដឹងនឹងថ្មីឥឡូវនេះទេគឺយូរណាស់ញាតិញោមស្លាប់មិនដឹងទៅប្រមាណ100ពាន់ជាតិទៀតបានព្រះសិអាមេត្រីមកកើតហើយយើងមកយល់ថាព្រះសិអាមេត្រីមកកើតនៅក្នុងប្រទេសខ្មែរណាទៀតហើយណានេះវាគួរឲ្យគិតពិចារណាកុំឲ្យចាញ់បោកគេតទៅទៀតណាញាតិញោមកុំឲ្យចាញ់បោកតទៅទៀតអាត្មាគ្រាន់តែប្រើពាក្យថាកុំឲ្យចាញ់បោកតទៅទៀតល្មមមានសទ្ធាប្រកបដោយបញ្ញាខ្លះ
ចេះគិតចេះពិចារណាស្ដាប់ពធយកទៅគិតពិចារណាទៅអ្វីអ្វីទាំងអស់ហ្នឹងសពបែបយ៉ាងហ្នឹងមនុស្សសពថ្ងៃសម្បូរកម្មវិធីបោកញាតិញោមហ្នឹងណាបោកច្រើនទាំងហេតុអ្នកបួសក៏មានអញ្ចឹងដែរហើយមានមកសក់មួយចំនួនក៏អញ្ចឹងដែរអញ្ចឹងទៅសំខាន់លើខ្លួនឯងទេចេះគិតចេះពិចារណាឲ្យបានដិតដល់កុំឲ្យឮតែគេថាឮតែគេនិយាយឮតែគេសរសើរហើយចេះតែនាំគ្នាបើកចំហសទ្ធាទាំងអវិជ្ជាទាំងការបិទបាំងដោយអវិជ្ជាមិនដឹងថាមិនយល់ច្បាស់ហើយចេះតែអ៊ឺអើទៅវានាំឲ្យអស់ដោយឥតប្រយោជន៍ណាបាទអញ្ចឹងញាតិញោមបានជ្រាបអំពីក្រទាំង4ហ្នឹងខ្ញុំកណាមិនបានបកស្រាយឲ្យបានពិស្ដាយទេពីព្រោះធម៌ហ្នឹងដូចព្រះមហាថេរបានលើកពីខាងដើមហើយញាតិញោមទាំងអស់គ្នាធ្លាប់ដឹងធ្លាប់ឮហើយប៉ុន្តែដោយនិយាយដោយខ្លីថាបើសិនជាយើងមានធម៌ហើយឥឡូវហ្នឹងមិនមែនថាអត់ធម៌ទេណាធម្មសវណៈហ្នឹងមិនមែនថាអត់ទេគឺមានសម្បូរបែបញាតិញោមមានសម្បូរបែបហើយប៉ុន្តែដែលយើងអាចឈានទៅដល់ការស្ដាប់ធម៌របស់សប្បុរសក្តីធម៌របស់បណ្ឌិតក្តីធម៌របស់ធម្មកថាដែលសំដែងក្តីហ្នឹងជំហានដំបូងគឺការសែគប់នឹងឯងដោយព្រះអនុត្តរសុខាវហតេលោកបកស្រាយពីខាងដើមហ្នឹងជំហានទី1គឺការសែគប់បើការសែគប់ប្រគល់កាយប្រគល់ចិត្តទៅលើបុគ្គលណាចិត្តកាយញាតិញោមហ្នឹងក៏ប្រព្រឹត្តបែបបុគ្គលនោះឯងអញ្ចឹងសំខាន់ណាស់ការសែគប់នៅក្នុងមង្គលប្រពុតទ្រង់ត្រាស់សម្ដែងទុកថាជាចំណាប់ថ្នាក់លេខ1ណាលំដាប់លេខ1ពីព្រោះយើងអាចប្រស្រ័យតាកតងគ្នានៅក្នុងសង្គមទៅបានហ្នឹងត្រូវការទំនាក់ទំនងគ្នាជាមុនបើយើងទំនាក់ទំនងជាមួយនឹងបុគ្គលពាលកិច្ចការងារទាំងអស់ដែលយើងធ្វើក៏ជាកិច្ចការងាររបស់ជួនពាលនឹងដែរកាលណាបើប្រព្រឹត្តទៅក្នុងជួនពាលហើយធម្មសវណៈនឹងក៏គ្មានដែរអត់បានស្ដាប់នៅព្រះធម៌ទេដែលអាចស្ដាប់នៅព្រះធម៌នឹងបានលុះណាតែសែបគប់ជាមួយនឹងសប្បុរសព្រោះនៅក្នុងបទនេះថាសទ្ធម្មសវណੰសទ្ធម្មសវណੰនឹងមកពីសទ្ធម្មៈនិងសវណៈសទ្ធម្មៈនឹងប្រែថាសតាំងធម្មោធម៌របស់សប្បុរសអ្នកណាជាសប្បុរសគឺប្រពុតព្រះអង្គសាងបារមីយូរអសង្ខ័យយូរឆ្នាំមកហើយទ្រាំបានត្រាស់ដឹងរោគនៅអរិយសច្ចទាំង4មានទុក្ខសច្ចៈជាដើមមានមគ្គសច្ចៈជាអវសាននឹងហើយជួនណាដែលត្រាស់ដឹងនៅបុគ្គលណាដែលត្រាស់ដឹងនៅអរិយសច្ច4បុគ្គលនោះឯងជួននោះឯងឈ្មោះហៅថាប្រពុតអញ្ចឹងអ្នកណាស្ដាប់នៅធម៌របស់ប្រពុតនោះឯងឈ្មោះថាសទ្ធម្មសវណៈសទ្ធម្មសវណិកអ្នកស្ដាប់នៅព្រះធម៌របស់សប្បុរសអញ្ចឹងជំហានទី1គឺការសែបគប់ការសែបគប់មកហើយបានយើងបានស្ដាប់នៅធម៌របស់សប្បុរសកាលណាយើងសែបគប់ជាមួយសប្បុរសហើយយើងបានដឹងឮធម៌របស់សប្បុរសយើងបានដឹងឮធម៌របស់សប្បុរសហើយយើងយកមកធ្វើទុកនៅក្នុងចិត្តដោយឧបាយនៃប្រាជ្ញាហៅថាយោនិសោមនសិការៈគឺធ្វើទុកនៅក្នុងចិត្តនឹងដោយឧបាយនៃប្រាជ្ញាត្រង់ចំណុចនេះហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបើកអំពីសទ្ធានោះដែលព្រះអង្គត្រាស់
សំដែងប្រោកលាមៈព្រាមនឹងថាម៉េចថាមនាលព្រាមតើអ្នកយល់យ៉ាងម៉េចពេលដែលព្រះអង្គសំដែងធម៌បរិយាយច្រើនអំពីសធម្មបដិរូបពីសធម្មបដិបត្តិសពបែបយ៉ាងម៉េចយ៉ាងម៉េចហើយទៅព្រាមនឹងមានសទ្ធាជ្រះថ្លាទៅចង់បំភ្លេចនៅសាសនារបស់ខ្លួនចង់បំភ្លេចគ្រូរបស់ខ្លួនចង់មើលងាយគ្រូរបស់ខ្លួនអញ្ចឹងព្រះអង្គទ្រង់ផ្ដាំថាមនាលកាលាមៈអ្នកកំទាន់លះបង់គ្រូរបស់អ្នកឡើយសូមឲ្យអ្នកពិចារណាសិនអញ្ចឹងស្ដាប់ដឹងឮហើយយកទៅគិតពិចារណារកហេតុផលឲ្យច្បាស់សិនមានន័យថាយោនិសោមនសិការៈនឹងគឺធ្វើទុកក្នុងចិត្តនឹងដោយអបាយនៃប្រាជ្ញាពិចារណាទៅលើកន្សែធម៌របស់សពរោះដែលសំដែងនឹងបើសំគួរដល់ការបដិបត្តិរបស់ខ្លួនដើម្បីរួចចាក់ទុកមែនហើយសំយើងធ្វើទុកក្នុងចិត្តហើយបដិបត្តិឈានដល់ធម៌មានឧធម្មបដិបត្តិគឺប្រតិបត្តិតាមគួរដល់ធម៌ដែលយើងបានរៀនបានស្ដាប់នឹងឯងនឹងជាសេចក្តីចម្រើនដែលយើងហៅមួយយ៉ាងទៀតហៅថាវុទ្ធិធម៌នឹងគឺធម៌នោះមានសេចក្តីចម្រើននឹងមាន4នឹងឯងសែបគប់ជាមួយសប្បុរសស្ដាប់ធម៌របស់សប្បុរសធ្វើទុកនៅក្នុងចិត្តហើយយកធម៌នឹងឯងមកប្រព្រឹត្តប្រតិបត្តិឲ្យសមគួរដល់ធម៌ឲ្យសមគួរដល់ធម៌នឹងធម៌ដែលយើងបានសិក្សារៀនសូត្រនឹងឯងដូចញាតិញោមអញ្ចឹងជីវិតជាគ្រាវាសនឹងញាតិញោមត្រូវធ្វើអីខ្លះត្រូវប្រព្រឹត្តប្រតិបត្តិយ៉ាងណាមិនត្រូវយើងជាគ្រាវាសត្រូវប្រតិបត្តិក្នុងឋានៈជាអ្នកបួសទេហើយអ្នកបួសក៏មិនត្រូវទៅដណ្ដើមអាជីវកម្មមុខងាររបស់ក្រហមដែរការបដិបត្តិនឹងហើយឈ្មោះថាការបដិបត្តិត្រូវការបដិបត្តិគួរដល់ធម៌ដែលខ្លួនបានសិក្សាបានរៀនបានរៀនសូត្រចេះចាំអំពីសពរោះគឺប្រពុតនឹងឯងអញ្ចឹងការដែលបានត្រាស់ដឹងជាប្រពុតនិយាយដោយខ្លីគឺច្រើនឆ្នាំច្រើនកាប់ណាស់បានត្រាស់ដឹងសម័យឥឡូវនេះគ្មានទេមានតែប្រពុតសមណៈគូដំតែមួយគត់បើអ្នកណាបំផ្លែងខ្លួនឯងថាជាប្រពុតញាតិញោមកុំយកចិត្តយកគំនិតទៅដាក់ជាមួយនឹងបុគ្គលនោះនឹងមានល្បិចកលណាមួយដើម្បីស្វែងរកលៀបពីញាតិញោមហើយនឹងខ្ញុំកណាបកស្រាយប៉ុណ្្នឹងចុះយ៉ាងម៉េចយ៉ាងម៉េចសូមឲ្យព្រះមហាថេរនឹងបញ្ចប់នៅបទសន្ទនាព្រះធម៌ក្នុងពេលនេះសូមអនុមោទនីគណៈសាធុកសាធុកប្រកណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទើបបានត្រង់ត្រាប់ស្ដាប់ធម្មបរិយាយរបស់ភិក្ខុធម្មបាបកស្រាយជុំវិញបញ្ហាព្រះធម៌ចំណុចសេចក្តីក្រទី4គឺកិច្ចឆោពុទ្ធាអ្នកមុបបាតោកិរិយាបានត្រាស់នៃព្រះពុទ្ធទាំងឡាយគ្រប់ព្រះអង្គជាការលំបាណាចម្រើនពរពីព្រោះត្រូវការកសាងនៅបារមីធម៌កសាងនៅពុទ្ធការកធម៌នឹងអស់រយៈកាលដ៏យូរអង្វែងពុទ្ធភូមិភូមិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាថ្នាគឺមានបញ្ញាធិកសទ្ធាធិកហើយនិងវីរិយធិកព្រះពុទ្ធដែលព្រះអង្គកសាងបារមីធម៌ជាបញ្ញាធិកព្រះអង្គនឹកគិតនៅក្នុងប្រតីអស់រយៈកាល7អសង្ខៃហើយព្រះអង្គបញ្ចេញវាចាប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធរយៈកាល9អសង្ខៃបានព្រះអង្គទទួលនៅពុទ្ធព្យាករដូចជាព្រះសុមេធៈតបស
ព្រះសុមេធៈបណ្ឌិតនឹងគឺព្រះអង្គឆ្លងកាត់ការកសាងបារមីមកអស់16អសង្ខ័យហើយណាញាតិញោមតាំងពីព្រះអង្គនៅជាអនិច្ចតពោធិសត្វព្រះអង្គផ្ដើមនឹកក្នុងប្រតិយបញ្ចេញវាចាមកនឹង16អសង្ខ័យហើយបានបារមីនឹងចាស់ខ្លាព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កនឹងព្រះអង្គប្រមាលមើលទៅថាសត្វនឹងទៀងទាត់ថិតថេរលែងប្រែប្រួលហើយលែងដូរប្រតិយទៅជាសាវកបារមីញៀនទៅជាព្រះបជេកពុទ្ធអីទៀតហើយគឺទៀងតែនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធចឹងទៅព្រះអង្គក៏មានព្រះពុទ្ធដីកាថាអេសៈពុទ្ធាងកុរោអ្នកទាំងឡាយមើលចុះតាបោះដែលក្រាបនៅលើផែនដីធ្វើជាស្ពានចម្លងតថាគតព្រមទាំងភិក្ខុសង្ឃជាច្រើនម៉ឺនអង្គហ្នឹងជាពូជពន្លកនៃព្រះសម្មាសម្ពុទ្ធនឹងបានត្រាស់ដឹងជាព្រះពុទ្ធមួយអង្គក្នុងកាលជាអនាគតរាប់ពីពេលនេះទៅគឺ4អសង្ខ័យនិង100000កັບផែនដីនឹងបើយើងគិតមើលទៅសរុបកាលដែលព្រះអង្គបញ្ចេញវាចាកាលដែលព្រះអង្គនឹកគិតក្នុងប្រតិយកាលដែលព្រះអង្គត្រូវបានទទួលការព្យាករទៅគឺ20អសង្ខ័យ100000កັບផែនដីញាតិញោមច្រើនណាស់ចម្រើនពរហើយនឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គក្រាស់ទៅដោយបញ្ញាផងយកបញ្ញានឹងជាត្រីមុខមានសទ្ធាហើយនឹងវីរិយៈនឹងអមពីក្រោយចំណែកព្រះបរមពោធិសត្វដែលព្រះអង្គក្រាស់ទៅដោយសទ្ធាត្រូវគុណនឹង2ទៀតយក20នឹងទៅគុណនឹង2ទៅឡើង40អសង្ខ័យនឹង100000កັບផែនដីបាទព្រះសម្មាសម្ពុទ្ធអង្គណាដែលព្រះអង្គក្រាស់ទៅដោយសេចក្តីព្យាយាមហៅថាវីរិយធឹកនឹងយក40នឹងទៅគុណនឹង2ទៀតឡើងដល់80អសង្ខ័យនឹង100000កັບផែនដីណាដែលត្រូវបំពេញនៅពុទ្ធការកធរបំពេញនៅបារមីធរទាំង10ប្រការមានទានបារមីសីលបារមីនេខមៈបារមីរហូតដល់ឧបេខាបារមីណាពោលញាតិញោមហៅថាទុសបរមីហ៎ទក្សបារមីទស្សបារមីនឹងឯងចម្រើនពរជាធរជាស្ពានជួយចម្លង